ោការបិណ្ឌចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំនេះកញ្ញាដួងមនិចបានរៀបចំខ្លួនជាទេពធីតាឆ្នាំថ្មីធ្វើឲ្យមហាជនជាច្រើនចោមរោមសំថតជាមួយនឹងតារាស្រីរូបនេះកញ្ញាដួងមនិចបានតែងខ្លួនជាព្រះនាងទុងសាទេវីនិងបានដង្ហែក្បួនឆ្នាំថ្មីនៅឯខេត្តបាត់ដំបងបើតាមការបង្ហោះក្នុង Facebook របស់កញ្ញាផ្ទាល់មានមហាជនជាច្រើនបានកោតសរសើរនៅសម្រស់របស់កញ្ញាដួងមនិចជាការកត់សម្គាល់ក្រៅពីតារាស្រីរូបនេះបានបង្ហាញខ្លួនជាទេពធីតានៅខេត្តបាត់ដំបងក៏មានភាពតាក់ទាញជាច្រើនផ្សេងទៀតផងដែរបើតាមការបង្ហោះរបស់ក្រសួងទេសចរនៅក្នុងឆ្នាំនេះខេត្តបាត់ដំបងបានក្លាយទៅជាខេត្តដែលមានភ្ញៀវទេសចរចូលរួមច្រើនជាងគេរហូតដល់ទៅជាង87ម៉ឺននាក់